ាប្រហែលខ្ញុំសុំបិទឆាត្រឹមនេះដោយសារតែអីលើខ្ញុំជួបនារីត្រូវកាន់ដៃរួមផ្លូវកុំតទុំពេលជីមានគេប្រាប់រឿងអតីតអូអាប់នេះជាមនុស្សល្អមិនល្អបច្ចុប្បន្នខ្ញុំសាងស្នេហ៍ស្មោះសរមិនស្ដាយក្រោយឡើយដែលខ្ញុំរីតែជាមនុស្សស្រីម្នាក់ដែលសាមញ្ញធម្មតាពេលសំពេញទឹកឬចម្រៀងចងដៃពីរូណាហេតុអ្វីបានជាហូរទឹកនេត្រាកូនក្រមបងអើយកូនក្រមបងអើយពុំមិនមែនជាមនុស្សស្រីល្អឥតខ្ចោះឬក៏អចារ្យតែខ្ញុំប្រុសស្ម័គ្រចូលចង់នាំប្រាំប្រការអរគុណមកនឹងបាយញញឹមហើយចង់អរគុណបាទបាទខាងនេះប៉ាខាងនេះកូនកំមុំមិនទេកូនកំមុំមិនមែនគ្រាន់តែគៀកអញ្ចឹងមិនចំណង5ប្រការចំណាំ5ប្រការបាទឃើញថាស៊ីគ្នាតែម្ដងបាទចាអត់ទេអត់មានស៊ីគ្នាទេចាអរគុណច្រើនបាទបាក់សាលឿនមែនចាអរេមើលទៅគាត់ទៀងក្មេងជាងសួរតាមតងអាយុមែនហេអឺឆ្នាំនេះបងអូនទំតាម23ឆ្នាំពីគាត់ឃើញអត់កោគ្រីគេដែរណាអរគុណច្រើនចាអូចាស់ហ្នឹងហ៎ចាយូម៉ាខ្ញុំមិនថាខ្ញុំចាស់ហីគាត់ខ្ញុំអាយុច្រើនអាយុម៉ាដែរអាយុមិនមានអាយុមិនធ្វើម៉េចកុំឲ្យបងប្អូនទាយតើឆ្នាំនេះគឺយករត់អាយុប៉ុន្មានអ្នកខ្លះថាខ្ញុំអាយុ30ខែហើយ33ហ្នឹងណាព្រោះគាត់ឃើញខ្ញុំចូលសិល្បៈតាំងពីមើលដល់10ឆ្នាំជាងហើយតាមពិតខ្ញុំវាក្មេងហ្នឹងវាក្មេងអាយុតិចហ្នឹងពេលដឹងថានៅក្រៅអញ្ចឹងបានឃើញស្អាតអូក៏ចំនួនមិនអីទេអើកើនច្រើនបូរាមចាបូរាមជាអ្នកចម្រៀងឬក៏ជាអ្នកសម្ដែងដែរអឺបងអូនជាអ្នកចម្រៀងបងចម្រៀងចាបើច្រៀងប្រទេសហ្នឹងមិនអាចសម្ដែងចេញទេអាចសម្ដែងតែប្រមុខអត់ទេអ្នកខ្លះគាត់អាចទៅទាំងចម្រៀងទៅទាំងបានទាំងសម្ដែងទៀតសម្ដែងបានសម្ដែងតួខាងចាប់លោកអីហ្នឹងបានចាដាក់ងាយខ្លួនឯងទៀតអើកើនអញ្ចឹងនេះជាលើកទី1ហ្មងទេអឺសម្រាប់កម្មវិធីនេះជាលើកទី1ទេបងចាចាសង្ឃឹម 50% ដែរសង្ឃឹម 50% បងអេច្រើនដែរចាអេ 50% នេះជូនពរជោគជ័យណាបាទសង្ឃឹមនៃការទីកន្លែងដែរចាអរគុណលោកជីវតោទៀតសូមជើញតារាយុទ្ធទី2អរគុណច្រើនវាសួរម៉ារីណេតចាវាសួរបង
ចាមែនម៉ារីណាទៅឯងកន្លោះច្រេះចាប់ហើយនិយាយទៅម៉ានសូឡើងមកចំហ្មងណារេម៉ានសូនេះបើមិនដើរទួជាឪពុកណាច្រេះចាប់អាយុយ៉ាងទៅតែឯងទៅកន្លោះច្រេះចាប់ហើយមើលតាណាដល់ច្រេះហ៎សតៃតាបងចាប៉ារីណាទៅនេះគឺជាលើកទី1ទេចាបងលើកទី1អូលើកទី1ហើយចាមានអារម្មណ៍យ៉ាងណាដែរមានអារម្មណ៍ថារំភើបសប្បាយមើលទៅមានសង្ឃឹមមកសង្ឃឹម 50% ចាបង 50% ណាអូខេចាបងចាហើយរវល់ច្រើននេះមករយៈនេះរវល់ច្រើនបងព្រោះឥឡូវខែប្រាំងអស់ដល់បីចឹងខែភ្លៀងច្រើនណាមានអីបងគួសមខែភ្លៀងអាសាឃើញទៅខែតមកខែភ្លៀងអត់ទេខែភ្លៀងចឹងបងអ្នកសិល្បៈយើងមានពេលដាលីច្រើនចាបងអរគុណច្រើនណាស់ខ្ញុំបងទៅបានជោគជ័យនឹងក្នុងសប្តាហ៍នេះបងដល់សុខជ័យទីកន្លែងទីកន្លែងនិយាយតែខែខែភាសាអីម្ដងម្ដងសបោក្ដាស់បងឲ្យហូបណាអរគុណច្រើនចាឥឡូវនេះមកឃើញវត្តមានតារាគិតយុទាំងពីរនោះហើយជាបន្តទៀតសូមជួយជាមួយតារាគិតយុទី3រឿងឆាយរកខុសធម្មតាចេះប្រកែកតវ៉ាวันจอเจฉลายฉลองบองฉลอขนองฉันมันจอฉันดาเปียสงวนวิชามเด็กก็ปลายปลัวพลายชกอมชกองสรอปิดสรอเปิลเปิลขนองแบดดงไกรทานวนอองโอนเมียนจุงงือทอบอารมพูดโกห้องฉรานดองบองเนื้อโยธาเชียกาปินទើបពេលនេះច្បាស់អូនក្បត់ចិត្តធ្វើមិនសមរំលឹករឿងកន្លងភ្នែកបងខ្វាំងត្រជាក៏ថ្លង់ទើបពេលនេះសុំទៀលចំចំថាចិត្តអូនផ្លាស់ប្ដូរជ្រើមព្រៃផ្សៃថាទំនថាចិត្តជាប្ដូរផ្លាស់សវាគ្មានរអាក្រែងអ្នកណាដែលសង្ហាជាកាយាសិស្នេហាកណ្ដាលថ្ងៃបងអួតដាក់បងអរគុណចាអរេឡើងមកចំទៀតឯងក្រោយតែដឹងបាត់រៀងទៀតតាវាអត់ឡើងហ្មងឡើយចប់បន្លែឡើងមកចឹងចាជួយសួរសិលាបាទថ្ងៃនេះបាទដាក់បាត់រៀងកត្រាក់អារម្មណ៍បន្តិចបាទតែអន់ចិត្តបន្តិចបាទមិនចឹងបរាមគេដាក់បាត់ស្វីតស្វីតមកគេបាននេះគេកៅមួយរាត់ហ្នឹងមិនចឹងដាក់បាត់ស្វីតដែរភ្លេចគេចង់ចំណេញម៉េចង់ស្វីតហ៎ចង់ស្វីតដែរអរគុណច្រើនចាចូលរួមថ្ងៃនេះគឺជាលើកទី1និយាយទៅតារាគិតយុទាំង3រួមថ្ងៃនេះគឺលើកទី1ទាំងអស់ចាអញ្ចឹងថ្មីហ្នឹងណាចាលើកទី1បាទតែខ្ញុំស្អាតជាងគេបាទអូចាតែមុតសក់ហ្នឹងមកអត់ទេមើលអាយុម៉ែណែ25បង25អូចាបងបងបូរាមបូរាមចាអរគុណហើយសង្ឃឹម 100% ដែរសង្ឃឹម 52% បាទលើសបរាម 2% លើសលើស 2% លើស 2% តែមកក្រុមមួយគ្នាស្គាល់គ្នារបៀបមិត្តភក្តិគ្នាឬស្គាល់គ្នាបាទអូស្គាល់បាទស្គាល់2ថ្ងៃឯង2ថ្ងៃបាទបាទស្គាល់គ្នាមិញនិយាយស្ទឹកណាស់ហ្នឹងថ្ងៃដំបូងស្គាល់គ្នាណាបាទថ្ងៃដំបូងស្គាល់ពេកក្អួតក្រៅអូខេអរគុណច្រើនចាអញ្ចឹងជួយពោឲ្យឈ្នះនៅក្នុងសប្តាហ៍នេះណាអរគុណតែការទីកន្លែងបែនចាបាទមុនស្គាល់ពេកក្អួតហ្នឹងគេថាគេស្គាល់គ្នាកន្លែងគូឡើងភ្នំដល់ពេលអាកូនស្គាល់គ្នាម្ដងទៀតជួយទៅអរគុណចាវគ្គក្រោយគឺលោកអ្នកនឹងបានជួបនៅវិញ្ញាសាទី1ពីកម្មវិធីអនុញ្ញាតសម្រាប់បន្តិចសិនព្រៃមត្រូទាំងសិស្សពីទីក្រុងស្វាគមន៍មកដល់វិញ្ញាសាទី1អរគុណច្រើនយើងមក
ជួបគ្នានៅក្នុងវិញ្ញាសាទី1មុននឹងជួបនៅវិញ្ញាសានេះអនុញ្ញាតឲ្យគុណនៅឧបត្ថម្ភនេះមានដូចជាបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចពលកម្លាំងបានបាកាលើសពីភេសជ្ជៈពលកម្លាំងទឹកប្រឡាយ Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តភេសជ្ជៈ Pocari Sweat ផ្ដល់នូវសុខភាពល្អជាមួយអីចឹងអ្នកកាន់តែច្រើនកាន់តែសប្បាយតោះលើកអញ្ជើញឡើងឥឡូវនេះពិសាដោយការទទួលខុសត្រូវអរគុណយើងត្រូវអញ្ជើញតារាគិតយុទី1មុនគេចាមកលេងមុនគេអញ្ចឹងសូមអញ្ជើញតារាគិតយុរួមជាមួយនឹងដៃគូសូមអញ្ជើញតាមមុខសូមអញ្ជើញមកខាងមុខណាចាមានឈ្មោះអ្វីដែរបងស្រីខ្ញុំឈ្មោះលិនសុកមៃបងមៃមៃហៅថ្មិញដៃទៅហើយសម័យមកពីខាងណាដែរមៃខ្ញុំមកពីខាងឈូកមាសបងខាងឈូកមាសទឹកគឺ 100% ដែរ 52% អូលើខ្ញុំបាទអូនអា2ហ្នឹងបានមកពីណាអា2ហ្នឹងបានមកពីបាទគាត់តូចតែមាសទេបាទតូចតែមាសទេស្គាល់គ្នាស្គាល់គ្នាស្គាល់មិញបងស្គាល់មិញសំសាចាស់ខ្ញុំហាអាសាមើលស្ទាបស្ទាបបាទចាអរគុណច្រើនមើលឃើញណាមិនឃើញអរគុណច្រើនចូលសូមជួយមកកាន់ទីកន្លែងហើយបាទចាហើយចាំប្រគពមុនប្រគពបច្ចេកយមានការចូលរួមពីបច្ចេកឧបត្ថម្ភអាចជ្រើសបានមាន Strabian Cher មាន Freshy មាន Poker Sweat មានបាកាឃើញ Strabian Cher លេខទឹកងាត់ចឹងអរគុណច្រើនចាអាចហូបបានណាអត់អីទេចាំកប៉ុកពីកប៉ុកបានតែហាមលឹះចឹងលឹះហ្នឹងណាចាហុកករីស្វេតចាបំពេញជាតិទឹកបច្ចៈណាទាំងពីរបោះចម្រៀងណាចេះចាំចុចអត់ចេះស៊ូកុំចុចបានបោះខាតតត្រៀមត្រៀមបោះចម្រៀងទី1បាត់នេះដាក់ឲ្យយូរវ័យនឹងសើចត្រូវអរគុណច្រើនជាបន្តទៀតបទចម្រៀងទី2តឲ្យមួយសិនកំពីត្រូវក្រុមគ្រាព្រោះស្នេហ៍បងស្ទៀបបាទស្ទៀបបាទសាស្ទៀបទៀតនំនំចាចាចាតែចំដងឲ្យរុំស្នេហ៍អូននឹងបងត្រូវសាបសូនពីអរគុណដាច់អារម្មណ៍នេះអស់អត់បានទេខ្ញុំតែឃើញស្រីស្អាតមកនឹងអាតឲ្យគាត់មកចាអរគុណច្រើនចឹងទទួលបាន1បន្ទុកជាបន្តបទចម្រៀងទី3ញ៉ាំជូនអាដាមភារកិច្ចខ្ញុំជាសិស្សទៀតហើយខ្លាចជាភារកិច្ចពេញដែរ
គាត់ច្រើនញ៉ាយតាមទូទួពាក់មុខជារាជគាត់មិនថាបងមានអ្វីដូចគេទេតែមានមេនៅព្រមស្នេហ៍នៅថែពីសុនញ៉ាអូនសុចាំបងរហូតលូដល់បានរៀបការចិត្តជីវ៉ាស្រឡាញ់បងស្រឡាញ់ស្មោះមិនប្រែបងខាងនេះឲ្យតានីរតនាចេះទាំងអស់អូអស្ចារ្យតើអូមែនតាខ្ញុំសឹមចាប់អារម្មណ៍មែនចាបានមួយបន្ទុកស្មើគ្នាអូខេឥឡូវយើងបន្តទៅបទចម្រៀងទី4ពេលវេលាបាននាំបងមកឲ្យជួបខ្លួនឯងហ្នឹងក្រាស់ដៃលះចិត្តទៀតពេលវេលាបន្តអស់យើងបានពេលវេលាបន្តអស់យើងស្រឡាញ់គ្នាដោយចៃដន់ឬនិស័យដោយនិស័យឬកម្មពីព្រះសូរ្យាលើមេឃីប្រាប់ខ្ញុំមកអបអរសាទរហេហេបានចាប់ទៅចាប់ហើយបងមិនចាប់ហើយអើកើតច្រើនម៉ែនេះបានម៉ែនេះ2ឯងស្អីទៅស្មើ2ទល់1ឯង2ទល់1បាទអូខេអញ្ចឹងជាបន្តទៀតបទចម្រៀងទី5សោះតែបោះចម្រៀងមួយបោះទៀតទេបោះចម្រៀងទី6សុំជើងកន្លែងចេះយើងលឹងលឺយ៉ាងហើយបានច្រើនហើយមិញច្រើនតែបានច្រើនហើយចាអរគុណច្រើនឥឡូវបញ្ចប់ហើយអញ្ចឹងតារាកិត្តិយសទទួលបាន2បន្ទូបងស្រីទទួលបាន3បន្ទូអរគុណបាទអញ្ចឹង3មុននឹងជម្រាបលាមានទីពេញបណ្ដាយសុំជើញខ្ញុំអរគុណដល់កម្មវិធីឆាឆាឆាបានហើយខ្ញុំមកថ្ងៃនេះហើយក៏អរគុណបងដែលលេងជាមួយខ្ញុំរហូតឡើងជាងអត់ចេញអូសុខចិត្តទេជាអត់ចេញដោយសារខ្ញុំទៀតបាទអរគុណច្រើនណាស់អរគុណមីដែលបានចូលរួមក្នុងកម្មវិធីយាយទៅកាន់ទីកន្លែងបាទអរគុណជិបកុំភ្លេចពិសជាចាអរគុណច្រើនអរគុណលោកយាយបានឃើញការប្រកួតប្រជែងគូទី1ហើយជាបន្តទៀតសូមជើញបាទតារាអាយុទី2រួមជាមួយនឹងដៃគូបាទចាំមើលតើតារាអាយុអាចរកបន្ទុកបាន
ច្រើនជាងតារាគេយកទី1ដែរទេបាទជឿសួរបងជឿអូខេឈ្មោះអីដែរអូនឈ្មោះសិតបងបាទសិតសិតចាជឿមកពីណាដែរសិតមកពីក្រុងតាខ្មៅអូនៅក្រុងតាខ្មៅម៉ៅចាហើយសឹងគឺ 100% ដែរ60អ្នកណាអ្នកប្រាប់ឬក៏ទទួលដំណឹងអីកម្មវិធីឆែកឆាពីកម្មវិធីឆែកឆាបានមើលតាមទូរទស្សន៍អូចង់និយាយថាមិនមិនដឹងថាយើងថតថ្ងៃហ្នឹងអញ្ចឹងណាបាទមានអ្នកគេទេប្រាប់ហ៎មានមេខ្យល់អរគុណច្រើនចាមេខ្យល់ឡូពីគេពុយអរគុណច្រើនហើយសូមជឿកាន់ទីកន្លែងចាអញ្ចឹងជូតពរឲ្យយកបន្ទុកបានច្រើនណាជឿនេះភេសជ្ជៈមួយណែមជឿផករីស្វេតចាចិត្តដូចគ្នាណានិយាយទៅកម្មវិធីរបស់យើងយកចិត្តហ្មងដាក់ខ្លះសេឲ្យតែជាចាឲ្យមានកម្លាំងតារាគេយល់ចាអត់កូនត្រៀមបទចម្រៀង6បទចម្រៀងទី1ប៉ាច់
ន្ទុបាទពីរហើយចាជាបន្តទៀតបាត់ចម្រៀងទី4រៀបបាយបាយគូមួយសោះពីបោះទៀតកុំគាត់អស់សង្ឃឹមបោះចម្រៀងទី5សុខជឿចៃអត់តន់ទេឬតែបោះបាល2ตัว3 2ตัว3นะซามาบ่ติดบ่ชื่อเรียงที่6កែស្រុកបន្ទូត្រាកញ្ញូទទួលបាន4បន្ទូបងប្រុសបាន2បន្ទូចាមានឯមុននឹងជំនាញដែរបាទសូមអរគុណដល់ថានីទូបាយ៉នដែលបានបង្កើតកម្មវិធីឆាឆាដើម្បីចូលរួមលេងយ៉ាងសប្បាយអរគុណច្រើនណាអរគុណដែលបានចូលរួមក្នុងកម្មវិធីអរគុណច្រើនគុំលេខពិសេសចាអរគុណឥឡូវយើងឃើញថាការប្រឹងប្រែងរបស់តារាកញ្ញាទី2ក៏រកបានបន្ទុកដល់ទៅ4បើលើសតារាកញ្ញាទី1ចាំមើលតារាកញ្ញាទី3ជាបន្តទៀតសូមជើញតារាកញ្ញាទី3រួមជាមួយនឹងដៃគូបាទជំរាបសួរអូយសាកណាស់ចាជំរាបសួរមានឈ្មោះអ្វីដែរសុខារីកាសុខាលីនដាអូឈ្មោះដូចសុផាលីនដាហ៎ផាលីនដាឬសុផាលីការីកាបងអូលីកាហ៎នឹងលើតាលីដាចាអរគុណច្រើនចូលរួមថ្ងៃនេះជាលើកទី1ឬក៏ធ្លាប់ចូលរួមពីមុនមកជាលើកទី1បងជាលើកទី1អារម្មណ៍មិនដែរអារម្មណ៍ថារំខើញរំខើញបាទបាទសង្ឃឹមយកទទួលបានដែរយកតាមួយណាស់ហើយបងអូស
ជា14បានចាអញ្ចឹងមកនេះអស់តារាគេយក12ទេអូខេឥឡូវសូមជួយមកកាន់ទីកន្លែងបាទយកបានប្រហែលអត់តន់ដឹងដល់ហើយទេគាត់ថាតាំងចិត្តទុកជាមុនបាទសូមជួយមុននឹងធ្វើការប្រគល់បច្ចេកខ្ញុំមានភេសជ្ជៈមានការជួយលោកវិចអវិធម្មញ៉ាំដើម្បីផ្សារបំពង់កបាទឈៀងឲ្យប្រុសមកស្ងួតចាំបច្ចេកជូនណាបទចម្រៀងណាអត់ច្បាស់យើងកុំចោចបាទឡងចោលក៏បានដែរចាត្រៀមបទចម្រៀងទី1សុំជឿយ៉ាបាត់អីណាបាទនឹកអាចោនឹកអាចាមនឹកអផៃនឹកអពុយនឹកណាស់ជាងគេនឹកអាទុយនឹកអាគៀវបាយឯងយូរហើយតើឯងសុខសប្បាយទេហេសុខសប្បាយទេអានេះអូហេហេបាទគាត់ចេញមកគាត់ថាជាងបន្តិចជាង100ដងបាទបានប៉ុណ្ណេះបាទគេរ៉ាប់ពលបានប៉ុណ្ណឹងគេហៅថាហាត់វិជ្ជាគុណមិនតិចឆ្នាំហ្នឹងចាអរគុណជីវតាទៀតមកចម្រៀងទី4ទៅ
រោចចាញ់ទេចាម្យ៉ាងម្នាក់ទៅនេះ Hagen បាត់ចម្រៀងជាបន្តទៀតគឺបាត់ចម្រៀងទី5 5 5 5 5 5 5 5 5 5 ចប់ល្មមនារីម៉ាស៊ីមិនទេណាបាទខ្ញុំអត់ដែរតែចាប់អារម្មណ៍តែជាងដឹងអត់ម៉ាស៊ីហ្នឹងមិនម៉ាស៊ីហ្នឹងដូចឈ្មោះហើយអត់ទេនារីម៉ាស៊ីណាបាទអាសេរីអារ៉ូបខ្លីខ្លីប៉ាងប៉ើយប៉ាងប៉ោបាទអរេតែចាប់អារម្មណ៍ដែរដល់ពេលនឹកឃើញជាងមិនហ្នឹងចាប់អារម្មណ៍មែនអរគុណច្រើនចាឥឡូវយើងធ្វើការស្រុកបន្ទូម៉ែវគឺតារាកិត្តិយសទទួលបាន3ពិន្ទុរីឯប៉ុស័យទទួលបាន2ពិន្ទុអរគុណបាទអញ្ចឹងមានពីពុយវិដាយកលីកលីកាអញ្ចឹងណាបាទសូមអញ្ជើញមានពីពេលដែរមកជម្រាបលាចាខ្ញុំអរគុណដល់កម្មវិធីទទួល3យ័នដែលជើញនាងខ្ញុំមកឡើងចាអរគុណច្រើនអត់ស្អីចេះនិយាយទេអរគុណដូចនេះណាជូនបងស្នាងល្អអរគុណតែកាន់ទីកន្លែងបែបឥឡូវនេះការប្រគល់ប្រជែងទាំង3ក្រុមបានបញ្ចប់ទៅហើយបន្ទុកក្នុងវគ្គនេះទោះបីលឺខ្វះនេះតិចតួចតែមិនទាន់យកជាផ្លូវការថាតារាកាយុណាមួយអាចមានឱកាសបើកប្រាក់លានទេអរគុណវគ្គក្រោយគឺលោកអ្នកនឹងបានជួបជាមួយនឹងការប្រគល់ប្រជែងវគ្គទី2ពីកម្មវិធីអនុញ្ញាតសម្រាប់បន្តិចសិនទោះតែមានបន្ទុកខ្ពស់ជាងគេនឹងត្រូវឡើងមកលេងជាមួយនឹងដៃគូរបស់គាត់បាទចាអរគុណសូមជឿតារាកាយុទី2មុនគេរួមជាមួយនឹងដៃគូសូមជឿសួរមកទៅណាមកនេះជួយចិត្តដកដើមលងបាទឈ្មោះអីឈ្មោះអីឈ្មោះគេឈ្មោះម៉ៃបងបាទចាំជួបគ្នាភាសាទៀតហើយនៅក្នុងសប្តាហ៍នេះបាទសង្ឃឹម 100% បាទជួយដៃគូឈ្នះអត់ 50% កាន់ឯងមែន 90% អត់អីទេបួយអត់ជាង 80% អរគុណណៃតមើលទៅសង្ឃឹម 100% គាត់50ទាំងសងខាងអញ្ចឹង 100% ចា80%ខាងនោះប៉ែតខាងនោះប៉ែតចានិយាយតែខាងនេះដែលលេងណាគឺអ្នកសង្គមច្រើនអរគុណច្រើនសូមជួយមកកាន់ទីកន្លែងអាទិត្យលើកនេះខាងនេះគេមកចូលរួមអាទិត្យនេះឃុំឃ្លុំឲ្យក្រាស់តិចមុខមុនគេរាវពេកអរគុណសូមជួយកាន់ទីកន្លែងហើយហាមមើលឃើញណាហាមមើលឃើញហាមលួចមើលច្រឡំហាមមកលបហុំភ្នែកហ្នឹងបង
អញ្ចឹងត្រូវចាំថាពេលខ្លះដៃគូរបស់យើងគាត់បម្លាស់ទីគាត់នៅមកកន្លែងទេបាទអញ្ចឹងអរគុណច្រើនត្រៀមត្រៀមបុយបេបុយណាស់ណាស់ហោពីហោហោពីបងពីមួយទៀតអូអូអូច្បាច់អូណាស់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 អូបងបាត់អត់ទៅវិញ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 ទៀតទៅវិញទៀតរបូតបាត់ហើយតាទៅវិញទៀតទៅធងធងឡងធងណាលឿនណាលឿនណាលឿនធងឆ្វេងឆ្វេងតិចបាទធងទៀតធងទៀតដល់ហើយឆ្វេងឆ្វេងដល់ហើយកាន់តែជាប់អូនអូនអ្នកកាន់ពេលពេលប៉ោកាន់តែជាប់តាកាន់តែជាប់របស់ពេលប៉ោខាត់បន្ទូអីអឺអឺអឺតែបានទៀតបងខោទៅខោទៀតដើរទៀតស្រីអើយស្រីអើយតើអត់អីទេអត់ធ្លាក់ឆាទេទីកន់ឲ្យធ្លាក់ឆាទេអូខេអើអឺតែបានហាមតែកជនហាមជួយច្បាច់ណាអស់ហើយអស់ហើយតែ2 2ទេเด็ดเด็ดอตอนดาแมวเว้ยตอนดาแมวเว้ยเลื่อนเฮ้ยเฮ้ยแซ่บแซ่บโอ้ยแต่บล็อกเฮ้ยโอ้ยแต่บล็อกจึงเอ้ยค่อยๆแซ่บแซ่บแซ่บแล้วแซ่บแซ่บเด็ดแซ่บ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 ละโหดแซ่บละโหดชิ้นแซ่บชิ้นแซ่บแป๊บจะเฮียดดอลเลยแซ่บเด็ดแซ่บเด็ดแซ่บแซ่บ1 2 3เออเออអបូកណាមួយទៀត8 7 6 5 4 3 2 1 0ចា៎និយាយទៅតារាគេយកភ័យខ្លាចតែធ្លាក់ឆាអត់ឃើញច្រើនឡើយទៅការស្របបន្ទូអញ្ចឹងខាងនេះបាន6ខាងនេះបាន6ដូចគ្នាចា៎ស្រប12ពេលប៉ោងទទួលបាន3បន្ទូអរគុណច្រើនណាស់អរគុណដែលបានចូលរួមចូលរួមបាទចាហើយសម្រាប់ present ហើយសម្រាប់បានចាចាំអត់មើលលទ្ធផលតើបេក្ខជនអាចមានឱកាសរកបន្ទុកច្រើនជាងដែរឬទេចាជាបន្តទៀតសូមអញ្ជើញតារាកម្មយុទី3រួមជាមួយនឹងដៃគូរេសួរចប់មកនេះ top score បាទឈ្មោះគេដែរឈ្មោះគេណាត់ជួយភិនិតជួយគេដែរពេជ្រណើបងពេជ្រណើពេជ្រណើនៅភិនិតនៅពេជ្រណើពេជ្រពេជ្រណើភិនិតចាអរគុណសង្ឃឹម 100% 60% ឈ្នះអត់អត់និយាយមកបាក់បាក់ទឹកចិត្តទួងហើយកាលនេះឈ្នះអត់55ហ៎អឺ90បង55ហ៎90អត់មានមាត់ប្រាប់ថានៅណានៅណាទេណាโอเคតោះឥឡូវសុំជើងត្រៀមនិយាយទៅតារាគេយកទី3យកដល់បាន4បន្ទូ4បន្ទូដល់16ពេលប៉ោងហ៎ចាបាទបកកែរាវបកកែច្បាច់យកអត់ទេឲ្យតែលឿននិយាយទៅឲ្យតែលឿនបាទតោះត្រៀមរយៈពេល2នាទីដូចគ្នាណា1 2 3
វងធងឆ្វេងឆ្វេងអឺប្រាប់ទៀតណាប្រាប់ទៀតគេគូស្វាគេមើលអត់ដឹងតែយើងប្រាប់ហ៎គេមកច្រាឆាលច្រាឆាលអឺហេបោះអុយទៅធងណាំធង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 ដល់ហើយអឺធាត់ក្បាច់ហាក់លម្អានហាវាហាវាជួយជួយចៃលេតាធាត់ទេឡាធាត冲啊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 ចាំឲ្យរៀងវិញតាមតាមវិញអឺ3 2 1 2 1 2 1ចាប់បានស្រេចបងអស់មកនៅអស់មកនៅងឿងចាប់បានស្រេចចាប់បានស្រេចគេអត់ច្បាយអត់ទៅបងបែកមុនអើកុំអត់ដល់សាគេអត់ប៉ះហងបែកបាទហើយតែញ៉ៃញ៉ៃពីអឺសេឡាអត់ដល់ក្តារទៅដល់ទៅបោអត់ទៅបងបែកយីអឺតែតែខូចបងពេញនៅគេមានជំនាញជំនាញហាប្រាប់គេធ្វើអីណាគេនិយាយអត់ហៅមកតែចេញសលេងអរគុណច្រើនឥឡូវយើងរត់ទៅបោទាំងអស់គ្នា2 4គេនោះសមានខាងនេះសក4បាន8 8ពេលប៉ោងអញ្ចឹងទទួលបានចំនួន16ពេលប៉ោងបាទ4ពិន្ទុចាអញ្ចឹងមុនខ្ញុំនិយាយថាបើយក4មិនអាចឈ្នះឥឡូវ4ផុសគេមែន4ស្មើណាអរគុណច្រើនថ្ងៃក្រោយជួយឲ្យជួយលេងវគ្គហ្នឹងណាចាំថាមិនឲ្យប្រាប់ច្បាស់ខ្លួនឯងអត់ទេវគ្គក្រោយលេងហ្នឹងគេដូរញីសាវគ្គក្រោយអរគុណឲ្យទៅកាន់ទីកន្លែងណាជើងអរគុណបរិយាអូននេះមិនដូចដេកហាលដូចដេកហាលអូខេឥឡូវចាំមើលបុរាណតែអាយរ៉ូបន្ទុបានបន្តយកបែកមិនបောက်តអស់ហ្នឹងបានឈ្នះអរគុណច្រើនឥឡូវសូមជើញតារាគេយកទី1រួមជាមួយនឹងដៃគូជម្រាបសួរអេកពុតៃមកជីថៃជីបជាចូលកណ្ដាលចាមានឈ្មោះដែរយកមកឈ្មោះចន្ទណាបងចិនដាចេស្តាមកមកគឺបាយបាយលោហេបាទម៉ួយហ្នឹងណានិយាយទៅពីសប្តាហ៍ហ្នឹងតិចតែបាយហ្វេនគេថាហ្វេនគេថាហ្វេនកាប់មុខមកអត់ដែរខានពីសប្តាហ៍ចុកនេះសឹកមិនភាគរយដែរអូខ្ញុំឌីជេលគាត់100%បងចា100%បាទពីព្រោះថានេះគឺជាតួម៉ួយហ៎បាទចុកបងប្រុសសឹកមិនភាគរយ
ដូចគ្នាបងដូចគ្នាដូចគ្នាចាអរគុណច្រើនអញ្ចឹងសង្ឃឹមអ្នកទាំងពីរអ្នកទាំងបីរកបន្ទុកបានច្រើនសូមជួយមកកាន់ទីកន្លែងណាជួយមកកាន់នេះមកកាន់នេះអត់ទេបុរាណតែឃើញស្អីស្អាតតែបុលហោតែកន្លែងស្អាតណាត្រៀមកុំចិត្តឆាក់ឆាក់កុំចិត្តកន្លែងឆាក់ឆាក់ឆាពេកត្រៀមរយៈពេលរបស់យើងគឺ2នាទី1 2 3ចាប់ដើមអលឿឡាបាទខំផងតោះយកទាំងអស់បាទឈ្នះស្ដាំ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 បាទមើលទៅរាវដូចមួយមួយណានេះឈ្នះអត់ទេខងទៀតខងអឺចុះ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 អេឆ្លាក់ឆាក់លើអរិថយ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 អានេះខ្ញុំដាក់ខ្ញុំមេខ្ញុំមេថយថយស្ដាំស្ដាំស្ដាំខងជួយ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 អឺមិនភ្លេចមើលបិឆាក់ឆាក់ស្ដាំទៀតមួយជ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 ួយតើតើទៀតអលឺឡាអូយបានច្រើនហើយហៀវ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 អត់បាយទេអត់បាយទេអត់បាយទេអត់ទៅទៅទៀតទៅទៀតអឺអឺណែអឺអឺអឺប្រាំបីប្រាំពីរប្រាំមួយប្រាំបួនបីពីរមួយសូអត់ទៅចាយសុំជួយចុះកណ្ដាលឥឡូវយើងសរុបទៅប៉ោងនៅខាងនេះនៅសល់2អញ្ចឹងអស់10ទៅប៉ោងខាងនោះសល់4អញ្ចឹង18ទៅប៉ោងអញ្ចឹងទទួលបានចំនួន4ពិន្ទុចាអូនខ្វះតមិញតែ2ទៀតបាទមករត់មកមកនេះស្មើគ្នាទាំងអស់គ្នាបាទអរគុណអរគុណបងប្រុសដែលបានចូលរួមអរគុណបងប្រុសផងដែរចាអរគុណច្រើននៅនឹងហើយនៅនឹងហើយណា5នៅនឹងហើយអូពីធ្លាក់មិញមកអូខេចឹងសម្រាប់បន្ទុកដែលទទួលបានសរុបទាំងអស់បាទតារាកយុទី1បាទថែមបន្ទុកនឹងបន្ទុកថ្មីមិញ4ឡើង6ចាតារាកយុទី2ឡើងបាន7និងទី3 7អញ្ចឹងអ្នកដែលឈ្នះនៅក្នុងសប្តាហ៍នេះគឺតារាកយុទី2រួមជាមួយនឹងតារាកយុទី3អបអរសាទរសាស្ដាយរាមដែលបានចាក់ចេញពីកម្មវិធីបាទបងប្រាក់លៀនណាចាអរគុណច្រើនមុននឹងជម្រាបលាពីកម្មវិធីមានចំណាប់អារម្មណ៍យ៉ាងណាដែរអឺខ្ញុំបាទថ្ងៃនេះពិតជាសប្បាយមែនទែនដែលបានលេងហ្គេមដល់2ហ្គេមឯណោះហើយអ្វីពិសេសហ្នឹងគឺអរគុណអរគុណដល់ស្ថានីយ៍ទូរទស្សន៍បាទបាយយន់ដែលបានផ្ដល់ជាកិត្តិយសដល់លោកខ្ញុំបាទនៅថ្ងៃនេះផងដែរអរគុណហើយសូមអរគុណដល់បងប្រុសទាំងពីរក៏ដូចជាដៃគូខ្ញុំទាំងពីរយ៉ាងផងដែរបាទអរគុណ
អរគុណច្រើនអរគុណរាមដែលបានចូលរួមក្នុងកម្មវិធីឆាឆាសប្តាហ៍នេះណាជូនពរសំណាងល្អបាទអរគុណច្រើនចូលយើងទៅទេសនានៅទស្សនវិជ្ជាបន្តទៀតតើតារាកយុទី2និងទី3រួមគ្នាបើកប្រាក់លៀនពីកម្មវិធីបាត់ដែរនេះទេលើកអានជឿឡើងឥឡូវនេះពិសាដោយការទទួលខុសត្រូវអូខេប្រិមមទូទាំងទីទីក្រុមនៅក្នុងវគ្គនេះតារាងយុទ្ធទាំង2បាទទី2និងទី3នឹងរួមគ្នាដោយសប្តាហ៍កន្លងទៅដែរចា៎បាទដើម្បីរកប្រាក់ពីកម្មវិធីបាទខែបាទព្រោះថាយើងមានទឹកប្រាក់តិចបំផុត550,000និងធំបំផុត1,000,000រៀលចា៎អរគុណច្រើនអញ្ចឹងអ្នកទាំងពីរត្រូវសម្រាប់ជឿរឺរឺត្រូវជឿរឺអ្នកឧបត្ថម្ភនេះមានដូចជាឆាឆាឆាទឹកផ្លែឈើ Freshy Pocari Sweat បាកាខានីទូទូបាយ័ន Freshy Pocari Sweat បាកា ETV និង BTV អរគុណច្រើនឥឡូវអ្នកទាំងអស់គ្នាជឿរឺអ្នកឧបត្ថម្ភមួយអ្នកដែរតាមនេះមុនបងពីពីពីឡើងមុនតែមួយហ្នឹងចង់និយាយសម្រាប់ចិត្តទៅឬមួយណាទាំងពីរនេះលើមកដាក់គ្នាទៅតែខ្ញុំមុនទេអឺយ៉ាទីមួយណាទីមួយអូទីមួយបងឆាឆាឆាសុំជើងមកត្រូវមានបន្ទោសគ្នាយើងមកនេះអំថមទឹកផ្លែឈើ Freshy មានទឹកប្រាក់ចំនួនហកសមរៀប៉ក្រីស្វេត750,000 រៀលបាកា900,000 រៀលបាយ័នបាយ័ន800,000 Freshy 550,000ប៉ក្រីស្វេត850,000បាកា950,000 ETV 700,000BTVU អូហូទឹកប្រាក់ចំនួន1,000,000រៀលសម្ដែងឯកសម្ដែងយ៉ាងនេះបាទគេសប្ដាហ៍មុនមុនមិនលៀនរហូតតែប៉ុន្តែគាត់ថាសប្ដាហ៍មុនមួយទៀតហ្នឹងគឺអត់បានទឹកប្រាក់ទេតែសប្ដាហ៍មុនមិនលៀនតែបានបាយចៃជា2បើសិនជាអ្នកទាំង2មានសម្ដែងប្រកាសជារកឃើញលេខធំហើយលេខតូចយើងប្រកាសបានឃើញបន្ទាប់ពីហើយបាទអញ្ចឹងមកលៀនចាយជា2ម្នាក់500,000ប្រសិនជាមានសំណាងឥឡូវអ្នកណាជាអ្នករើសសัญลักษณ์បៀសัญลักษณ์លេខសិលារើសពេកកុំរើសពេកលេខ3អញ្ចឹងបានតែ 30% ទេណាដែលមានឱកាសយកមកលៀនវានេះបានអញ្ចឹងទូនាទីត្រូវរោលេខរោលប្រអប់ណាដែលមានលេខតូចជាងលេខ3គឺមានលេខ2និងលេខ1ឬមួយក៏លេខ3ដូចគ្នាទឹកប្រាក់បែងចែកជា2ចុងក្រោយណាក្រៅពីហ្នឹងគឺអត់ចាអ្នកណាអ្នករើរើម្ដងចាសណែម្ដងចាពុកភ័យយល់ណាបងណែម្ដងបើខុសទៅណែដៃអ្នកខុសទៅខុសឲ្យត្រូវយល់ទៅមានបន្ទោសហើយណាអូខេ
ែនទៅព្រោះឯងមុននឹងសាលារើសហើយអញ្ចឹងឲ្យការសម្រាប់ចិត្តម្ដងខ្ញុំយកបាយវ័នបងស្ថានីយ៍ទូទៅបាយវ័នសេពេចសំនាងណាអូខេឥឡូវយើងមកមើលទាំងអស់គ្នាតើតើឆាឆាឆាមានទឹកមានលេខប៉ុន្មានលេខ4 Fresy លេខ5 Pokriswe លេខ9អេប៉ាកាលេខ6យ៉ារួច4ណាណា Fresy លេខ3ទឹកប្រាំបាយចែកជា2បានចន្លងមកទៅប៉ាកាស្វែនលេខ1អូយលេខ1ចេញមកជឿនៅសល់តែលេខ2សល់តែលេខ2ទេប៉ាកាលេខ8 ETV លេខ10អាយ៉ា50 50ចំជឿត្រាកាជឿទាំង2នោះ50 50បើសិនជាក្នុងស្ថានីយ៍ទូទៅបាយ័នគឺលេខ2អ្នកទាំង2នឹងយកទៅប្រាក់មលានរៀលបានប៉ុន្តែបើ ETV លេខ2គឺអត់ទេចាំបើម្នាក់ដោអីបើម្នាក់មួយទៅអូខេជូនពរសំណាងល្អមលានមលានមលាន1 2 3អបអរសាទរអូហើយសំណាងមែនតើបាទគេចែកគេចែករើសគេចែកសំណាងគ្នាហ្នឹងបាទអូយសំណាងចង់និយាយថាលេខ3ហ្នឹងងាយបានណាមលានណាបាទចាអូខេយ៉ាងណាមិញអ្នកទាំងពីរធ្វើបានហើយបាទទឹកប្រាក់មលានបាយចែកជា2ម្នាក់50ម៉ឺនជាបន្ថែមទៀតផងដែរបាទពីរបន្ទុកដែលយើងមានស្រាប់ចាអរគុណអរគុណអ្នកទាំងពីរដែលបានជួយចូលរួមក្នុងកម្មវិធីឆាឆាសប្តាហ៍នេះមុននឹងជម្រាបលាពីកម្មវិធីមានពាក្យពេចន៍អ្វីដែរបាទអរគុណអរគុណបាទខ្ញុំបាទអរគុណដល់កម្មវិធីឆាឆាឆាអរគុណដល់ស្ថានីយ៍ទូរទស្សន៍បាយ័នអរគុណដល់បងប្រុសទីកបងស្រីទីកបងណែបអរគុណដល់បងគួយនុយបាទអរគុណដល់ក្រុមការងារទាំងអស់គ្នាផងដែរបាទអរគុណគុណណែបខ្ញុំអរគុណដល់ចារស្ថានីយ៍ទូរទស្សន៍បាយ័ននិងក្រុមការងារចាអរគុណដល់បងអរគុណដល់បងឌីជេអរគុណដល់ក្រុមរួមចាអរគុណសម្រាប់ការផ្តល់កិត្តិយសថ្ងៃនេះមានអារម្មណ៍ថាសប្បាយចិត្តអរគុណច្រើនណាស់អរគុណណែដែលបានចូលរួមក្នុងកម្មវិធីឆាឆាសប្តាហ៍នេះអរគុណសាលាឌីក្រីជូនពរអ្នកទាំងពីរស្នេហ៍ល្អសុខភាពល្អមុននឹងជម្រាបលាបងអញ្ញាដល់មិត្តយុវ័យបងប្អូនប្រជាជនកម្ពុជាសូមជឿឲ្យឆ្ងាយពីគ្រឿងញៀនត្រូវឆ្លើយថាទេចំពោះគ្រឿងញៀនក្រមច្បាប់ចរាចរណ៍គឺគ្រប់អាយុជីវិតខ្លួនឯងនិងជីវិតអ្នកដទៃថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍អរគុណដល់ Cindy DN ដែលបានផាត់មុខធ្វើសក់សម្រាប់អ្នកខ្ញុំជូនពរលោកអ្នកសំណាងល្អហើយយើងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅសប្ដាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលសូមអរគុណសូមជម្រាបលា Bye bye